តើអ្នកដឹងទេថាអ្នកដែលថត់ជ្រុលប្រឈមនឹងជំងឺកាចសាហាវអ្វីខ្លះក្នុងវីដេអូនេះនឹងជម្រាបជូនពុកម៉ែបងប្អូនអំពីជំងឺដ៏កាចសាហាវមួយចំនួនដែលកើតឡើងដោយសារតែអ្នកមានទង្គន់លើឬក៏ថត់ជ្រុលនេះឯងជាពិសេសជាងនេះទៅទៀតនោះក្នុងវីដេអូនេះក៏រៀបរាប់ប្រាប់ពុកម៉ែបងប្អូនអំពីវិធីនៅក្នុងការសម្រកទម្ងន់តាមបែបធម្មជាតិដ៏មានប្រសិទ្ធភាពតាមរយៈវិធីសាស្ត្រនៅក្នុងការច្នៃនៅភេសជ្ជៈមួយចំនួនប្រកបទៅដោយសុវត្ថិភាពហើយក៏ខ្ញុំប្រាប់នឹងវិធីក្នុងការធ្វើភេសជ្ជៈនោះរួមជាមួយគ្រឿងផ្សំមួយចប់ផងដែរអនុញ្ញាតបាទគោរពជំរាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពស្រឡាញ់ទាំងបងប្អូននៅក្នុងប្រទេសកម្ពុជាឬក៏បងប្អូននៅបណ្ដាប្រទេសនៅអឺរ៉ុបក៏ដូចជាប្រទេសជិតខាងនេះក៏ដោយស្វាគមន៍មកកាន់នាទីសុខភាពរបស់ Channel ចង់ដឹងទេថ្ងៃនេះផងដែរខ្ញុំបាទនឹងជំរាបជូនពុកម៉ែបងប្អូនថាតើបាទអ្នកដែលគាត់មានបញ្ហាធាត់ជ្រុលគាត់កើតនៅជំងឺអ្វីខ្លះហើយវីដេអូនេះដែរគឺធ្វើឡើងដើម្បីជាការប្រុងប្រយ័ត្នក៏មិនមែនបំភ័យពុកម៉ែបងប្អូនទេប៉ុន្តែគ្រាន់តែថាជំរាបព័ត៌មានតាមរយៈការសិក្សាស្រាវជ្រាវមួយដែលខ្ញុំដកស្រង់ពី headline.com រួមជាមួយឯកសារសុខខ្មែរមួយចំនួនដែលគេនិយាយអំពីជំងឺកាចសាហាវទាំងអស់នោះឲ្យបងប្អូនមានការប្រុងប្រយ័ត្នហើយមួយទៀតនោះខ្ញុំក៏មានរូបមន្តមួយដែលគេប្រើជាទូទៅបាទដើម្បីយកមកសម្រកទម្ងន់ជាពិសេសគឺខ្លាញ់នៅត្រង់ក្បាលពោះតែម្ដងដោយសារតែអាខ្លាញ់នៅក្បាលពោះនឹងហើយនេះគឺជាប្រភពគ្រោះថ្នាក់អ្នកដែលមានខ្លាញ់នៅតាគៀខ្លាញ់នៅកន្លែងផ្សេងអត់សូវអីទេប៉ុន្តែអ្នកដែលគាត់មានបញ្ហាខ្លាញ់នៅក្បាលពោះគឺប្រឈមមុខផ្សេងផ្សេងចាំមើលខ្ញុំប្រាប់ពុកម៉ែបងប្អូនហើយមុននឹងចាប់ដើមសូមគោរពអញ្ជើញបងប្អូនដែលគាត់ទើបតែស្គាល់ Channel នេះកុំភ្លេចជួយ Subscribe ឲ្យ Channel ខ្ញុំបានមួយផងហើយបើសិនជាបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេច Share ជូនមិត្តភ័ក្តិបងប្អូនឬក៏បណ្ដាញសង្គមការ Share នៅវីដេអូបែបនេះគឺជាការផ្ដល់ប្រយោជន៍ចែកមលែកនៅចំណេះដឹងទាក់ទងទៅនឹងសុខភាពឲ្យពួកគាត់មានសុខភាពល្អទាំងអស់គ្នាអរគុណកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅដល់ចំណុចខ្លឹមខ្លឹមតែម្ដងចំណុចទី1ដែលធ្វើឲ្យបងប្អូនភ័យខ្លាចបំផុតនោះគឺបងប្អូនកែងតែងតែជួបប្រទះហើយបាទពាក់ព័ន្ធជាមួយនឹងការកេងសមុខបាទហើយគឺមួយទៀតគឺបែកញើសខ្លាំងវិបាកដកដង្ហើមបាទរាងកាយពិបាកធ្វើចលនាឆាប់ឈឺចង្កេះឈឺខ្នងប្រឈមជាមួយជំងឺផ្លូវចិត្តឆាប់អស់កម្លាំងនិងមានអារម្មណ៍ថាមិនសូវសុខសុខស្រួលនៅក្នុងខ្លួនគឺមិនត្រឹមតែបញ្ហាកន្លើនេះទេអ្នកដែលគឺធាត់ជ្រុលក៏ប្រឈមជាមួយជំងឺកាចសាហាវមួយចំនួនថែមទៀតផងដែរបើអ្នកធាត់ជ្រុលនោះអ្នកនឹងអាចប្រឈមនៅជំងឺដូចតទៅទី1គឺជំងឺឡើងសម្ពាធឈាមខ្ពស់ឬក៏ហៅថាលើសឈាមនេះឯងបងប្អូនបាទដោយសារអីដោយសារតែរាងកាយរបស់យើងបងប្អូនត្រូវដឹងណាកាលណាយើងធាត់គឺយើងមានកូលេស្តេរ៉ុលច្រើនមែនទែនកូលេស្តេរ៉ុលនេះហើយដែលវាកកជាប់ជាមួយលីពីតនៅក្នុងសរសៃឈាមរបស់យើងបង្កើតទៅជាដុំមួយនោះហើយគឺនឹងឲ្យស្ទះរាងសរសៃឈាមដែលដំណើរការដំណឹកនាំឈាមនៅក្នុងចរន្តអាតរីសរបស់យើងគឺមិនល្អដែលអាចធ្វើឲ្យបងប្អូនមានបញ្ហាឡើងសម្ពាធឈាមនេះឯងទីពីរគឺពាក់ព័ន្ធជាមួយនឹងជំងឺសរសៃឈាមវាស្តីងគ្នាជាមួយនឹងជំងឺសម្ពាធឈាមខ្ពស់នេះផងដែរធម្មតាដូចខ្ញុំបានជម្រាបជូនអញ្ចឹងបងប្អូនបាទបើកាលណាបងប្អូនបាទមានបញ្ហាធាត់ជ្រុលគឺកូលេស្តេរ៉ុលរបស់ LDL នេះហើយដែលវាមានច្រើនមែនទែនបាទមានកូលេស្តេរ៉ុលមានអីអញ្ចឹងទៅណាអញ្ចឹងធាតុពុលធាតុអីផ្សេងៗគឺនៅក្នុងរាងកាយរបស់បងប្អូនជាពិសេសគឺមានជាតិខ្លាញ់ហ្នឹងតែម្ដងអញ្ចឹងវាជាហេតុធ្វើឲ្យបងប្អូនប៉ះពាល់ទៅដល់ប្រព័ន្ធសរសៃឈាមបងប្អូនជាជាមិនខានឡើយទី3គឺជំងឺហឺតជំងឺហឺតនេះគឺខ្ញុំមិនមានភ័ស្តុតាងឬក៏មិនមានអំណះអំណាងអីច្រើនជំរាបជូនផងដែរគ្រាន់តែថានៅក្នុងឯកសារនេះគេប្រាប់ថាអ្នកដែលគាត់ធាត់នឹងគឺប្រឈមជាមួយនឹងជំងឺហឺតនេះឯងមួយទៀតគឺជំងឺទឹកនោមផ្អែម
ដូចជាជំងឺទឹកនោមផ្អែមប្រភេទទី2ក៏ជាមូលហេតុដែលកើតឡើងពីបងប្អូនដែលមានអាការៈធាត់នេះផងដែរអញ្ចឹងបងប្អូនដែលគាត់ធាត់លើសទម្ងន់ធាត់ហួសហេតុធាត់ជ្រុលណាគួរតែទៅធ្វើតេស្តឬក៏ទៅរកមើលនៅប្រភេទជំងឺទឹកនោមផ្អែមប្រភេទទី2នេះផងក្រែងលោនៅទាន់ពេលដើម្បីយើងរកវិធីសាស្ត្រនៅក្នុងការព្យាបាលឲ្យទាន់ពេលវេលាចំណុចបន្តទៀតនេះគឺជំងឺមហារីកមួយចំនួនដូចជាពពួកមហារីកពោះវៀនធំមហារីកស្ដន់និងមហារីកស្បូនជាដើមជាពិសេសគឺបងប្អូនសុភាពនារីគួរតែទៅពិនិត្យឲ្យបានច្បាស់លាស់សំខាន់ណាស់អ្នកដែលគាត់មានបញ្ហាធាត់លើសទម្ងន់នេះប្រញាប់ទៅពិនិត្យនៅវិទ្យាកន្លែងវេជ្ជបណ្ឌិតណាដែលគេមានជំនាញបងប្អូនណាដើម្បីឲ្យដឹងថាតើពួកគាត់ធាត់អញ្ចឹងគាត់អាចប្រឈមមុខជាមួយនឹងជំងឺនឹងដែរឬក៏អត់នេះមិនមែនបញ្ជាក់ជូន 100% ថាបងប្អូនកើតទេគ្រាន់តែជាការសិក្សាស្រាវជ្រាវគេនិយាយមកអញ្ចឹងខ្ញុំយកមកចែកម្លែកបន្តហើយក៏ជាបាទការបំរុងប្រយ័ត្នមួយសម្រាប់បងប្អូនផងដែរមួយទៀតគឺជំងឺក្រពះពោះវៀនជាការពិតណាស់អ្នកដែលគាត់មានបញ្ហាធាត់ច្រើនគាត់ចូលចិត្តហូបប្រភេទអាហារដែលមានជាតិខ្លាញ់មិនអញ្ចឹងឯងបងប្អូនបាទបងប្អូនត្រូវចាំថាអាហារដែលមានជាតិខ្លាញ់នេះហើយគឺយើងហូបចូលនៅក្នុងពោះរបស់យើងនេះគឺវានឹងបង្កទៅជាការលំបាកនៅក្នុងការរំលាយអាហារដែលជាហេតុដែលនាំឲ្យបងប្អូនច្រើនតែកើតជំងឺក្រពះពោះវៀននេះឯងដូច្នេះបើសិនជាពុកម៉ែបងប្អូនបាទដែលមានជំងឺលើសទម្ងន់ឬក៏ជំងឺធាត់ហ្នឹងគួរតែប្រយ័ត្នប្រយែងជាមួយនឹងហូបអាហារបន្តិចខ្លាចមានបញ្ហាក្រពះពោះវៀនកាន់តែធ្ងន់ធ្ងរចំណុចមួយទៀតគឺប្រឈមជាមួយនឹងការអត់កូននេះគឺសំដៅទៅលើស្ត្រីតែម្ដងអញ្ចឹងនៅក្នុងការសិក្សាស្រាវជ្រាវមួយនេះខ្ញុំមិនមានគេហៅថាហេតុផលណាដែលបង្ហាញជូនពុកម៉ែបងប្អូនឲ្យកាន់តែច្បាស់ទេអានេះតតែបច្ចេកទេសរបស់ពេទ្យដែលគេបង្ហាញជូនពុកម៉ែបងប្អូនថាមូលហេតុអីអញ្ចឹងទៅប៉ុន្តែបើតាមការដែលគេនិយាយក្នុងនេះគឺវាពាក់ព័ន្ធជាមួយនឹងអរម៉ូនហើយនឹងសមត្ថភាពបាទពាក់ព័ន្ធជាមួយនឹងផ្លូវភេទតែម្ដងអ្នកដែលគាត់មានបញ្ហាលើសទម្ងន់ណាអញ្ចឹងនេះគឺជាហេតុផលមួយដែលបងប្អូនត្រូវតែមានការប្រុងប្រយ័ត្នហើយយើងសាញ៉ាំអីអីប្រយ័ត្នប្រយែងកុំឲ្យធាត់ច្រើនពេកបងប្អូនបាទមួយទៀតនោះគឺជំងឺរលាកសន្លាក់ឆ្អឹងពាក់ព័ន្ធជាមួយបញ្ហានេះគេនិយាយពាក់ព័ន្ធជាមួយនឹងលំនឹងជើងសាច់ដុំហើយនឹងទម្ងន់រាងកាយធម្មតាបងប្អូនបាទកាលណាយើងលើសទម្ងន់បាទឆ្អឹងរបស់យើងវានឹងទទួលរងនូវសម្ពាធទ្រាំទ្រកាន់តែខ្លាំងឡើងអញ្ចឹងនៅចំណុចកន្លែងសន្លាក់នីមួយៗវាត្រូវប្រឹងខុសពីធម្មតាបាទអញ្ចឹងដូច្នេះហើយទើបវាធ្វើឲ្យមានបញ្ហារលាកសន្លាក់នេះកើតឡើងមិនឈប់ឈរទេសម្រាប់អ្នកដែលគាត់ធាត់ដោះអញ្ចឹងអ្នកដែលធាត់គាត់ពិបាកដើរពិបាកបំលាស់ទីបាទតែងតែឈឺចង្កេះឈឺខ្នងបាទឈឺកំភួនជើងឈឺកជើងឈឺក្បាលជង្គង់អីជាដើមឡាក់នេះគឺជាចំណុចរសើបមួយដែលសម័យបច្ចុប្បន្ននេះតែងតែជួបប្រទះបងប្អូនមិនគួរមើលរំលងចំណុចនេះទេសម្រាប់បងប្អូនដែលកំពុងតែមានជំងឺធាត់នេះមួយទៀតគឺជំងឺថ្លើមជំងឺថ្លើមនេះគឺគេមិនមានបាទផុសតាងឬក៏មានអ្វីដែលបញ្ជាក់ឲ្យលើសពីអ្វីដែលគេឃើញទេបងប្អូនបាទអញ្ចឹងក៏ខ្ញុំមិនមានបាទខ្លឹមសារណាយកមកបង្ហាញជូនឲ្យច្រើននឹងដែរគេគ្រាន់តែបញ្ជាក់ប្រាប់ថាបាទអ្នកដែលគាត់ធាត់នឹងគឺអាចកើតជំងឺថ្លើមនឹងឯងប៉ុន្តែមិនមែនទេណាមិនមែនប្រកាស 100% ទេតាល់តែឆ្លងកាត់ការធ្វើតេស្តបាទឲ្យបានត្រឹមត្រូវទើបយើងអាចសន្មតថាគាត់មានជំងឺថ្លើមចុងក្រោយគឺជំងឺរលាកតម្រងនោមជាការពិតបងប្អូនទាំងអស់គ្នាអ្នកដែលមានបញ្ហាធាត់ត្រូវតែប្រុងប្រយ័ត្នជាមួយជំងឺអស់នេះយើងនឹងហើយថាអ្នកដែលធាត់គឺគាត់ចូលចិត្តញ៉ាំខុសពេលខុសវេលាឬក៏គាត់ញ៉ាំពេលយប់ពេលអីចឹងទៅវាធ្វើឲ្យកាកសំណល់ធ្វើឲ្យការបញ្ចេញចោលទាំងពីប្រព័ន្ធបង្ហូរនោមផ្សេងៗឬក៏ពាក់ព័ន្ធជាមួយកលៀនរបស់ពួកគាត់ហ្នឹងគឺនឹងបំរើបំរាស់ធ្វើការខុសប្រក្រតីបាទទាំងការញ៉ាំបពុះប្រភេទស្ករបាទផ្អែមអីចឹងទៅហើយប្រភេទខ្លាញ់ទៅគឺវាប៉ះពាល់ខ្លាំងមែនទែនពាក់ព័ន្ធជាមួយតម្រងនោមដូច្នេះប្រសិនបើបងប្អូនមានទម្ងន់ធាត់លើសទម្ងន់បាទរៀងធាត់ខុសធម្មតាបងប្អូន
ូនគួរតែចាប់អារម្មណ៍បាទទៅលើតម្រងនោមរបស់ពុកម៉ែបងប្អូនផងដែរតើធ្វើម្តេចទៅដើម្បីបាទរួមចំណែកនៅក្នុងការធ្វើម៉េចកុំឲ្យបងប្អូនធាត់លើសម្ងន់នោះដូច្នេះអ្នកមិនគួរបណ្តោយខ្លួនឲ្យធាត់ជ្រុលនោះទេហើយគួរតែរកវិធីសាស្ត្រទប់ស្កាត់កុំឲ្យឡើងទម្ងន់ខ្លាំងនិងសម្រកទម្ងន់ខ្លះៗទៅហើយបើអ្នកឡើងទម្ងន់ខុសពីធម្មតាគួរប្រញាប់ទៅជួបជាមួយនឹងគ្រូពេទ្យធ្វើការប្រឹក្សាយោបល់ឲ្យបានទាន់ពេលវេលាព្រោះថាការឡើងទម្ងន់ខ្លាំងខុសពីធម្មតាច្រើនតែតាក់ទងទៅនឹងការកើតជំងឺទឹកនោមផ្អែមអរគុណឥឡូវនេះចូលទៅដល់ចំណុចដែលខ្ញុំចង់បង្ហាញអំពីវិធីសាស្ត្រនៅក្នុងការធ្វើភេសជ្ជៈសម្រាប់បងប្អូនយកទៅពិសាក្នុងការជួយសម្រកទម្ងន់ឬក៏កម្ចាត់ខ្លាញ់ក្បាលពោះជូនបងប្អូនទាំងអស់គ្នាអរគុណតែមុននឹងចាប់ដើមសូមបងប្អូនបាទជួយ Share វីដេអូនេះម្នាក់មួយផងបាទដើម្បីជាការរួមចំណែក Share ចែកចម្លែកទៅនឹងវីដេអូល្អៗដែលមានប្រយោជន៍ទៅដល់សង្គមរបស់យើងចំណុចដែលយើងប្រើសម្រាប់ជាភេសជ្ជៈក្នុងការជួយធ្វើឲ្យខ្លាញ់ក្បាលពោះនោះគឺភេសជ្ជៈនោះគឺរួមផ្សំមានគ្រឿងផ្សំដូចជាទឹកឃ្មុំបាទហើយនឹងអំបិលរួមជាមួយនឹងក្រូចឆ្មាផងដែរក្រូចឆ្មានោះគឺយើងអាចយកពពួកក្រូចឆ្មាពណ៌លឿងក៏បានក្រូចឆ្មាពណ៌ខៀវក៏បានដែរប៉ុន្តែខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយកក្រូចឆ្មាពណ៌លឿងទៅដោយសារតែវាអត់សូវសម្បករបស់វានឹងគឺវាអត់សូវធំក្លិនហាងទេហើយយើងញ៉ាំមើលក៏អត់សូវល្វីងដែរប៉ុន្តែក្រូចឆ្មាពណ៌លឿងបងប្អូនប្រហែលជាពិបាកក្នុងការរកបន្តិចអាចនឹងរកនៅផ្សារទំនើបឬក៏នៅកន្លែងណាវាពិបាកបន្តិចតែបើសិនជាក្រូចឆ្មាពណ៌ខៀវពណ៌បៃតងគឺបងប្អូនសម្បូរមែនតើព្រោះថាយើងនៅស្រុកខ្មែរយើងស្រួលរកប៉ុន្តែបងប្អូននៅឡែកនៅអឺរ៉ុបគាត់នឹងអាចស្រួលរកក្រូចឆ្មាពណ៌លឿងវិញបងប្អូនទាំងអស់គ្នាអញ្ចឹងតាមដានជាមួយខ្ញុំណាបន្ទាប់ពីយើងមានគ្រឿងផ្សំរបស់យើងហើយបាទវិធីធ្វើនោះគឺយើងគ្រាន់តែយកក្រូចឆ្មាលុញជាមួយនឹងអំបិលមានន័យថាយើងអត់តន់ពុះវាជា2ទេបាទយើងលុញវាសិនមកបងប្អូនបាទយើងលុញហើយទុករយៈពេល20នាទីរួចជូតអំបិលនោះចេញបន្ទាប់មកទៀតគឺយើងហាន់ក្រូចឆ្មាជាចំណិតស្ដើងស្ដើងរួចដាក់ក្រឡុកនៅក្នុងបាទទឹកដែលគេហៅថាដាក់នៅក្នុងក្ឡមិនមែនក្រឡុកទេសុំឲ្យភ័យទោសបងប្អូនបាទដាក់នៅក្នុងក្ឡមួយក្ឡនោះគឺយើងសុំយកក្រឡកែវដោយមិនយកផ្លាស្ទិកទេបាទអត់ឲ្យយកកំប៉ុងជ័រទេយើងយកកំប៉ុងជាលក្ខណៈកែវដោយនៅក្នុងរូបភាពខ្ញុំបង្ហាញជូនអញ្ចឹងគឺយើងយកក្ឡកែវនឹងមករួចបងប្អូនបាទដាក់ចូលទៅក្នុងនឹងទៅបាទដាក់ចូលមកល្មមទៅក្នុងនឹងទៅបងប្អូនអាចយកក្រូចឆ្មា1 2ក៏បានដែរអត់បញ្ហាទេបន្ទាប់មកទៀតបងប្អូនចាក់ទឹកឃ្មុំសុទ្ធទឹកឃ្មុំនេះសូមយកទឹកឃ្មុំសុទ្ធ 100% ជាប្រភេទទឹកឃ្មុំឆៅបងប្អូនណាបងប្អូនអាចរកទិញសួរគេថាទឹកឃ្មុំនឹងទឹកឃ្មុំឆៅដែរអត់បើសិនជាទឹកឃ្មុំឆ្អិនទឹកឃ្មុំពពួក filter ចេញពីម៉ាស៊ីនទឹកឃ្មុំដែលគេយកមកធ្វើភេសជ្ជៈគឺมันអាចប្រើបានទេបាទបងប្អូនអ្នកដែលតាមដាន channel របស់ខ្ញុំកន្លងមកបងប្អូនដឹងហើយទឹកឃ្មុំណាដែលគេចម្រាញ់ហើយគឺมันអាចធ្វើជាអសុទ្ធបរានបានទេវាគ្រាន់តែជាធាតុផ្អែមមួយបាទដូចស្ករនឹងបងប្អូនហើយនឹងមានក្លិនតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងចាក់ទឹកឃ្មុំសុទ្ធនោះបងប្អូនត្រូវការអាចតេតងខ្ញុំបានណាខ្ញុំជាអ្នកលក់ទឹកឃ្មុំមករាប់ឆ្នាំហើយបងប្អូនត្រូវការតេតងខ្ញុំបាទលេខទូរស័ព្ទរបស់ខ្ញុំ0702533 08បាទហើយបន្តមកទៀតបងប្អូនត្រូវចាក់ទឹកឃ្មុំឲ្យស្មើជាមួយនឹងក្រូចឆ្មាបងប្អូននៅក្នុងក្ឡហ្នឹងមានន័យថាបើសិនជាក្រូចឆ្មាហ្នឹងដាក់ប្រមាណគឺត្រូវដាក់ទឹកឃ្មុំឲ្យលិចបន្តមកបិទគម្របរក្សាទុកចោល3ថ្ងៃបាទរក្សាទុកទៅក្នុងម្លប់អត់ឲ្យទុកក្នុងថ្ងៃក្តៅទេហើយយើងដាក់នៅក្នុងម្លប់ធម្មតាមិនបាច់ដាក់ class C ទេក៏បានដែរដាក់តែនៅក្នុងម្លប់ក៏បានហើយបន្តមកទៀតការញ៉ាំបងប្អូនអាចយកវាមកញ៉ាំអាចដួសលាយទាំងទឹកឃ្មុំលាយទាំងសបកក្រូចឆ្មាស្ដើងស្ដើងហ្នឹងបាទយកមកដាក់លាយជាមួយទឹកក្តៅអ៊ុនអ៊ុនបាទទឹករាងក្តៅអ៊ុនអ៊ុនបន្តិចទៅដូចតែអញ្ចឹងបងប្អូនបាទហើយយើងយកមកញ៉ាំបាទយកមកដាក់ក្នុងកែវមកហើយយើងដាក់ទឹកក្តៅអ៊ុនអ៊ុនមកបាទយើងលាយយើងដាក់ទឹកមកកែវយើងអាចលាយដាក់មកសុភីអញ្ចឹងទៅ
ហើយការញ៉ាំគឺជាពិសេសបំផុតគឺយើងត្រូវតែញ៉ាំមុនចូលគេងមុនចូលគេងឬក៏មុនទទួលទានអាហារពេលព្រឹកបាទចំនួន20នាទីរាល់ថ្ងៃមានន័យថាពេលព្រឹកមុនញ៉ាំអាហារពេលព្រឹកយើងញ៉ាំទឹកតែហ្នឹងទឹកដែលយើងច្នៃធ្វើអំបាញ់ហ្នឹងទឹកកដៅលាយជាមួយនឹងក្រូចឆ្មារទឹកឃ្មុំហ្នឹងដែលយើងត្រាំហើយចូល3ថ្ងៃហ្នឹងគឺយើងញ៉ាំមួយកែវហ្នឹងមកគឺយើងមុនអាហារពេលព្រឹក20នាទីបាទយើងញ៉ាំមកបាទបន្ទាប់មកទៀតយើងចាំញ៉ាំអាហារពេលព្រឹកបាទបន្ទាប់មកទៀតគឺយើងញ៉ាំពេលល្ងាចមុនអាហារពេលល្ងាចបាទមុនអាហារពេលល្ងាចឬក៏មុនគេងក៏បានដែរបាទមុនគេងប្រហែល20នាទីយើងញ៉ាំទៅបាទហើយចាំ20នាទីឬក៏30នាទីក្រោយចាំយើងគេងបាទហើយបន្តនេះយើងធ្វើការញ៉ាំនឹងរហូតទៅដល់2សប្តាហ៍ឡើងទៅបងប្អូនអាចនឹងឃើញលទ្ធផលហើយបាទនេះគឺជាចំណុចពិសេសមែនទែនសម្រាប់បងប្អូនហើយសូមបញ្ជាក់ជូនណាក្នុងរយៈពេលដែលបងប្អូនធ្វើការញ៉ាំភេសជ្ជៈនេះបងប្អូនត្រូវមានការហាត់ប្រាណផងបាទហាត់ប្រាណបណ្ដេញជាតិពុលហើយធ្វើការគេងឲ្យបានគ្រប់គ្រាន់ជាពិសេសគឺត្រូវតែបាទតមអាហារខ្លះៗដែលមានជាតិខ្លាញ់ច្រើនឬក៏ត្រូវតែកំណត់ពេលវេលាញ៉ាំអាហារបានច្បាស់លាស់ពេលយប់អីអញ្ចឹងបងប្អូនមិនគួរញ៉ាំអាហារច្រើនពេកទេព្រោះញ៉ាំច្រើនវាអាចប៉ះពាល់លើទឹកលៀនលើបាទកាពះពវៀនអីចឹងទៅបងប្អូនអរគុណជូនពរបងប្អូនដែលបានទស្សនាវីដេអូនេះឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាជាពិសេសឲ្យបានស្រកទម្ងន់ឲ្យឆាប់ឆាប់ទាំងអស់គ្នាខ្ញុំសង្ឃឹមថាបងប្អូនស្រឡាញ់ពេលចិត្តវីដេអូនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ